នារីទីក្រុងឡុងស្នេហ៍បុរៈជនបទនៅកណ្ដាលរាជធានីភ្នំពេញដែលពោរពេញដោយភាពអ៊ូអរនិងការប្រញាប់ប្រញាល់ជីវិតរបស់ចន្ទ្រាបានចំណាយពេលស្ទើរតែទាំងអស់នៅក្នុងការិយាល័យដ៏ខ្ពស់មួយនេះនាងមានអារម្មណ៍ថាខ្លួនឯងកំពុងតែហត់នឿយនឹងការរស់នៅដែលគ្មានពេលសម្រាប់តតែសោះសុភីឯងមើលទៅក្រៅចុះមនុស្សគ្រប់គ្នាកំពុងតែប្រញាប់ប្រញាល់ខ្លាំងណាស់ខ្ញុំមានអារម្មណ៍ថាជីវិតរបស់ខ្ញុំកំពុងតែវិលវល់នៅក្នុងរង្វង់ការងារដែលគ្មានទីបញ្ចប់ខ្ញុំចង់ទៅកន្លែងណាដែលឆ្ងាយពីទីនេះបំផុតដើម្បីសម្រាកខួរក្បាលអូយអ្នកនាងចន្ទ្រាអើយតើឯងចង់ទៅណាទៅស្រុកស្រែហ៎ប្រយ័ត្នតែធ្វើថ្ងៃខ្លាំងពេកស្បែកដែលសខ្ចីរបស់ឯងនឹងធ្វើក្រៀមក្រំអស់មិនខាននៅទីក្រុងមានម៉ាស៊ីនត្រជាក់មានកន្លែងដើរលេងឯងរស់នៅស្រួលពេកហើយមិនអីទេឯងចាំមើលចុះសុភីខ្ញុំនឹងទៅរកកន្លែងមួយដែលស្ងប់ស្ងាត់ដើម្បីស្វែងរកខ្លួនឯងឡើងវិញស្បែកខ្មៅបន្តិចក៏មិនអីដែរសំខាន់គឺចិត្តរបស់ខ្ញុំបានធូរស្រាលពីទុក្ខកង្វល់ទាំងឡាយដែលកំពុងតែកើតឡើងជារៀងរាល់ថ្ងៃនេះយប់នេះចន្ទ្រាហាក់បីដូចជាមានកម្លាំងចិត្តជាថ្មីនាងកំពុងតែរៀបចំសម្លៀកបំពាក់និងសម្ភារៈចាំបាច់នានាដើម្បីធ្វើដំណើរទៅកាន់ខេត្តមួយដែលនៅឆ្ងាយពីរាជធានីវាជាដំណើរដែលនាងមិនដែលធ្លាប់សាកល្បងពីមុនមកក្នុងជីវិតរបស់នាងឡើយលាហើយរាជធានីភ្នំពេញខ្ញុំនឹងទៅសម្រាកយកកម្លាំងសិនហើយសង្ឃឹមថាការធ្វើដំណើរលើកនេះនឹងនាំមកនូវរឿងរ៉ាវថ្មីៗនិងភាពសប្បាយរីករាយមកឲ្យខ្ញុំក៏ដូចជាជួយឲ្យខ្ញុំបំភ្លេចនូវភាពស្មុគស្មាញទាំងឡាយដែលធ្លាប់មានពីមុនមកពន្លឺថ្ងៃដ៏កក់ក្ដៅនិងវាលស្រែពណ៌បៃតងខ្ចីលាតសន្ធឹងដាច់កន្ទុយភ្នែកបានធ្វើឲ្យចិត្តរបស់ចន្ទ្រាមានក្តីរំភើបជាខ្លាំងនេះជាលើកដំបូងហើយដែលនាងបានឃើញសម្រស់ធម្មជាតិដ៏ពិតប្រាកដបែបនេះដោយគ្មានផ្សែងពុលនិងសម្លេងរំខាននៃទីក្រុងស្លាប់ហើយហេតុអីក៏មកខូចនៅកណ្ដាលវាលបែបនេះសូម្បីតែសេវាទូរស័ព្ទក៏គ្មានដែរតែខ្ញុំត្រូវធ្វើបែបណាទៅថ្ងៃនេះក៏ក្តៅខ្លាំងទៀតខ្ញុំមិនដែលជួបស្ថានភាពពិបាកបែបនេះពីមុនមកតតែសោះជួយផងជំរាបសួរអ្នកនាងតែមានបញ្ហាអ្វីជាមួយឡានមែនទេខ្ញុំឃើញអ្នកនាងឈរនៅទីនេះយូរហើយបើមិនមានការរំខានឲ្យខ្ញុំជួយពិនិត្យមើលបន្តិចបានទេខ្ញុំធ្លាប់រៀនជួសជុលខ្លះៗដែរកាលពីនៅរៀននៅភ្នំពេញអូបងធ្លាប់រៀននៅភ្នំពេញដែរមែនទេពិតជាសំណាងណាស់ដែលបានជួបបងនៅទីនេះឡានរបស់ខ្ញុំស្រាប់តែដាច់ម៉ាស៊ីនហើយខ្ញុំមិនដឹងថាត្រូវធ្វើបែបណាឡើយបើបងអាចជួយបានខ្ញុំពិតជាអរគុណបងខ្លាំងណាស់វីរៈបានចាប់ផ្ដើមត្រួតពិនិត្យម៉ាស៊ីនឡានយ៉ាងស្ទាត់ជំនាញចលនារបស់គេហាក់បីដូចជាមានទំនុកចិត្តខ្លាំងណាស់ដែលធ្វើឲ្យចន្ទ្រាលួចសម្លឹងមើលគេដែលក្តីស្ងាសរសើរនៅក្នុងចិត្តយ៉ាងខ្លាំងបំផុតនៅពេលនោះអូយអាវីរៈតើឯងកំពុងធ្វើអីហ្នឹងឃើញបាត់យូស្មានទៅណាបែរជាមកឈរជជែកគ្នាជាមួយអ្នកនាងស្អាតម្នាក់នៅទីនេះសោះមើលចុះចេះរើកន្លែងមនោសញ្ញាទៀតផងណាឯងជំរាបសួរអ្នកនាងម្ចាស់ខ្ញុំបាទឈ្មោះមាប់ជាមិត្តសម្លាញ់បង្កប់ដោយភាពសង្ហារបស់អាវីរៈបើអ្នកនាងត្រូវការអ្នកជួយលើកអីវ៉ាន់ឬអ្នកកំ pl ាញឲ្យសើចអាចហៅមាប់បានគ្រប់ពេលណានៅពេលប្រលឹកឈានចូលមកដល់ភូមិដ៏តូចមួយនេះបានប្រែជាមានភាពកក់ក្ដៅយ៉ាងចម្លែកក្លិនហ្វ្រេងភ្លើងដែលចម្អិនអាហារនិងក្លិនផ្កាម្លិះភាយតាមខ្យល់បានធ្វើឲ្យចន្ទ្រាមានអារម្មណ៍ថាខ្លួនឯងកំពុងស្ថិតនៅក្នុងពិភពលោកថ្មីមួយដ៏អស្ចារ្យអញ្ជើញឡើងមកលើផ្ទះអ្នកនាងអើយផ្ទះខ្ញុំជាផ្ទះឈើសាមញ្ញទេគ្មានគ្រឿងសង្ហារិមទំនើបដូចនៅភ្នំពេញឡើយប៉ុន្តែវាត្រជាក់ស្រួលណាស់យប់នេះអ្នកនាងអាចសម្រាកនៅទីនេះសិនបានរងចាំព្រឹកឡើងចាំឲ្យជាងមកអូសឡានទៅជួសជុលមិនគួរឲ្យជឿសោះម្ហូបដែលបងធ្វើនេះឆ្ងាញ់ខ្លាំងណាស់វាមានរសជាតិប្លែកពីម្ហូបនៅតាមហាងដែលខ្ញុំធ្លាប់ញ៉ាំប្រហែលជាដោយសារតែបន្លែទាំងនេះគឺស្រស់ពីចំការផ្ទាល់តែម្ដងមែនទេបងខ្ញុំចូលចិត្តរសជាតិបែបនេះណាស់ព្រឹកព្រលឹមស្រាងខ្យល់អាកាសបរិសុទ្ធបានដាស់ចន្ទ្រាឲ្យភ្ញាក់ពីដំណេកដ៏ស្កប់ស្កល់នាងមិនដែលនឹកស្មានថាជីវិតដែលគ្មានម៉ាស៊ីនត្រជាក់និងគ្មានសម្លេងឡានអាចផ្ដល់នូវសេចក្តីសុខដ៏អស្ចារ្យដល់នាងបែបនេះឡើយមើលចុះអ្នកនាងត្រូវធ្វើបែបនេះទើបស្រូវដុះបានល្អនារីទីក្រុងដូចជាអ្នកនាងប្រហែលជាមិនធ្លាប់ស្គាល់នៅភាពហត់នឿយរបស់កសិករទេប៉ុន្តែវាជាការងារដែលផ្ដល់នូវសេចក្តីសុខបំផុតព្រោះយើងបានឃើញសមិទ្ធផលដោយផ្ទាល់ដៃអូយជួយផងដីស្រែនេះហាក់បីដូចជាមានចិត្តស្រឡាញ់ខ្ញុំខ្លាំងណាស់បានជាទៀងខ្ងំឲ្យអបវាយ៉ាងជាប់បែបនេះមើលចុះសូម្បីតែមច្ឆាក៏ផ្អើលអត់ដោយសារតែសម្រស់ភក់របស់ខ្ញុំម្នាក់នេះដែរអរគុណបងខ្លាំងណាស់ទឹកដូងនេះត្រជាក់ផ្អែមឆ្ងាញ់ខ្លាំងណាស់បងខ្ញុំមានអារម្មណ៍ថាខ្លួនឯងពិតជាមានសំណាងដែលបានមកដល់ទីនេះភាពស្ងប់ស្ងាត់បែបនេះវាជាអ្វីដែលខ្ញុំកំពុងតែស្វែងរកជាយូរហើយនៅក្នុងជីវិតរបស់ខ្ញុំតាមពិតទៅខ្ញុំក៏ធ្លាប់រស់នៅភ្នំពេញដែរប៉ុន្តែបេះដូងរបស់ខ្ញុំតែងតែនឹកទៅស្រុកកំណើត
ខ្ញុំសម្រេចចិត្តត្រឡប់មកវិញដើម្បីជួយអភិវឌ្ឍភូមិរបស់ខ្ញុំនិងរស់នៅជីវិតដ៏សាមញ្ញម្នាក់សម្រាប់ខ្ញុំសេចក្តីសុខពិតប្រាកដគឺនៅទីនេះនៅក្រោមពន្លឺព្រះច័ន្ទដ៏ត្រជាក់ត្រចង់ចន្ទ្រាចាប់ផ្ដើមយល់ច្បាស់ពីតម្លៃនៃជីវិតដ៏សាមញ្ញនាងបានដឹងថាសេចក្តីសុខមិនមែនស្ថិតនៅលើភាពហ៊ឺហាឬរបស់របរទំនើបឡើយតែវាស្ថិតនៅលើការដែលយើងចេះស្កប់ស្កល់និងមានមនុស្សដែលយល់ចិត្តគ្នាក្បែរសុនសុភីតើឯងនៅទីណាការងារនៅការិយាល័យកំពុងតែរងចាំឯងច្រើនណាស់ឆាប់ត្រឡប់មកវិញមកកុំនៅទីនោះយូរពេកអីវ៉ាន់ថ្មីនៅផ្សារទំនើបកំពុងតែចិនលក់ហើយឯងមិនចង់ទិញវាទេមែនទេឆាប់មកវិញមកសុភីឯងទៅទិញអីវ៉ាន់ទាំងនោះចុះខ្ញុំមិនប្រញាប់ត្រឡប់ទៅវិញទេខ្ញុំចង់នៅទីនេះបន្តទៀតខ្ញុំបានរកឃើញអ្វីដែលសំខាន់ជាងរបស់របរទាំងនោះទៅទៀតគឺសេចក្តីសុខក្នុងចិត្តនិងភាពស្រស់ស្អាតនៃធម្មជាតិដែលខ្ញុំមិនធ្លាប់ស្គាល់កុំបារម្ភឯអ្នកនាងការដាំបាយដោយប្រើចង្ក្រានដីនេះពិតជាពិបាកបន្តិចសម្រាប់មិនធ្លាប់ធ្វើប៉ុន្តែបាយដែលបានមកគឺមានក្លិនឈ្ងុយប្លែកពីបាយនៅតាមហាងដែលខ្ញុំធ្លាប់ញ៉ាំមើលចុះមុខអ្នកនាងប្រឡាក់អស់ហើយទុកឲ្យខ្ញុំជួយវិញចុះតោះយប់នេះដើម្បីអបស្រអការមកដល់នៃអ្នកនាងចន្ទ្រាមាត់សង្ហាម្នាក់នេះនឹងសម្ដែងរបាំពិសេសមួយជូនទស្សនាមើលចុះក្បាច់រាំរបស់ខ្ញុំមិនចាញ់អ្នករាំអាជីពប៉ុន្មានទេណារាំឲ្យសោយទាំងអស់គ្នាអ្នកនាងចន្ទ្រាយប់នេះស្អាតមែនទេខ្ញុំសង្ឃឹមថាអ្នកនាងនឹងចងចាំនៅរឿងរ៉ាវដែលបានកើតឡើងនៅទីនេះសម្រាប់ខ្ញុំការដែលបានជួបអ្នកនាងគឺជាព្រឹត្តិការណ៍ដ៏សំខាន់បំផុតនៅក្នុងជីវិតរបស់ខ្ញុំលាហើយបងវីរៈលាហើយបងម៉បខ្ញុំពិតជាមិនចង់ត្រឡប់ទៅវិញទេប៉ុន្តែការងារនៅទីនោះកំពុងតែរងចាំខ្ញុំនឹងមិនភ្លេចនៅរាល់អនុស្សាវរីយ៍ដ៏ល្អនៅទីនេះឡើយសង្ឃឹមថាយើងនឹងមានឱកាសបានជួបគ្នាម្ដងទៀតទោះបីជាត្រឡប់មករស់នៅក្នុងភាពស៊ីវិល័យវិញក៏ចិត្តរបស់ចន្ទ្រានៅតែនឹកដល់វាលស្រែពណ៌បៃតងខ្ចីនិងភាពកក់ក្ដៅដែលនាងធ្លាប់ទទួលបាននៅទីនោះនាងបានដឹងថាទីក្រុងមិនមែនជាកន្លែងដែលផ្ដល់សេចក្តីសុខពិតប្រាកដដល់នាងទៀតឡើយខ្ញុំសម្រេចចិត្តហើយខ្ញុំនឹងត្រឡប់ទៅទីនោះវិញជីវិតនៅទីក្រុងនេះពិតជាមានគ្រប់យ៉ាងមែនប៉ុន្តែវាមិនមែនជាអ្វីដែលខ្ញុំត្រូវការឡើយខ្ញុំចង់រស់នៅក្បែរមនុស្សដែលខ្ញុំស្រឡាញ់និងរស់នៅជីវិតដ៏សាមញ្ញមួយនេះអ្នកនាងចន្ទ្រាតែអ្នកនាងត្រឡប់មកវិញមែនទេខ្ញុំមិននឹកស្មានសោះថាអ្នកនាងនឹងត្រឡប់មកទីនេះវិញឡើយខ្ញុំពិតជាសប្បាយចិត្តខ្លាំងណាស់ដែលបានឃើញអ្នកនាងម្ដងទៀតបេះដូងខ្ញុំតែងតែរងចាំអ្នកនាងជានិច្ចយេអ្នកនាងម្ចាស់ត្រឡប់មកវិញហើយភូមិរបស់យើងនឹងលែងស្ងាត់ទៀតហើយតោះពួកយើងនឹងធ្វើកម្មវិធីជួបលៀងពិសេសមួយដើម្បីទទួលស្វាគមន៍អ្នកនាងជាថ្មីមាត់សង្ហាម្នាក់នេះនឹងរៀបចំអ្វីគ្រប់យ៉ាងឲ្យរួចរាល់ទីប្រសពខ្ញុំបានរកឃើញសេចក្តីសុខពិតប្រាកដហើយមិនមែននៅភ្នំពេញមិនមែននៅក្នុងភាពហ៊ឺហាតែគឺនៅទីនេះជាមួយបងនិងធម្មជាតិដ៏ស្រស់ស្អាតទាំងនេះខ្ញុំនឹងរស់នៅទីនេះជារៀងរាល់ហូតរឿងរ៉ាវរបស់ចន្ទ្រាបានបញ្ចប់ដោយភាពផ្អែមល្ហែមបំផុតនាងបានបង្រៀនឲ្យយើងគ្រប់គ្នាដឹងថាសេចក្តីសុខមិនចាំបាច់មានលុយកាក់ច្រើនឬភាពហ៊ឺហាឡើយតែវាស្ថិតនៅលើការដែលយើងចេះស្កប់ស្កល់និងមានមនុស្សដែលយល់ចិត្តគ្នាក្បែរសុនសារអប់រំសេចក្តីសុខពិតប្រាកដមិនមែនស្ថិតនៅលើទ្រព្យសម្បត្តិឡើយតែវាស្ថិតនៅលើភាពស្ងប់ស្ងាត់ក្នុងចិត្តនិងការយល់ចិត្តគ្នាទៅវិញទៅមកក្នុងជីវិតដ៏សាមញ្ញ